បូរដោយសារជាតិចិញ្ចឹមដ៏ល្អដែលរាងកាយរបស់យើងត្រូវការឈុកឆៃ UHT មានកាល់ស្យូមប្រូតេអ៊ីននិងដាខ្ពស់ធ្វើឲ្យកុមារលូតលាស់បានល្អនិងឆ្អឹងរឹងមាំរួមបញ្ចូលនឹងវីតាមីនចម្រុះដូចជាវីតាមីន B1 B2 B6 និង B12 ជួយឲ្យកុមារមានភាពសកម្មជានិច្ចក្នុងការងារប្រចាំថ្ងៃនិងមានគំនិតច្នៃប្រឌិតខ្ពស់ឈុកឆៃ UHT ជួយអភិវឌ្ឍខួរក្បាលកុមារឲ្យគិតបានរហ័សនិងឆ្លាតវៃញ៉ាំឈុកឆៃ UHT ជារៀងរាល់ថ្ងៃដើម្បីសុខភាពល្អនិងប្រាជ្ញាឆ្លៀសវៃ ឈុកឆៃ UHT គឺចម្រាញ់ចេញពីទឹកដោះគោធម្មជាតិសម្បូរដោយសារជាតិចិញ្ចឹមដ៏ល្អដែលរាងកាយរបស់យើងត្រូវការឈុកឆៃ UHT មានកាល់ស្យូមប្រូតេអ៊ីននិងដាខ្ពស់ធ្វើឲ្យកុមារលូតលាស់បានល្អនិងឆ្អឹងរឹងមាំរួមបញ្ចូលនឹងវីតាមីនចម្រុះដូចជាវីតាមីន B1 B2 B6 និង B12 ជួយឲ្យកុមារមានភាពសកម្មជានិច្ចក្នុងការងារប្រចាំថ្ងៃនិងមានគំនិតច្នៃប្រឌិតខ្ពស់ឈុកឆៃ UHT ជួយអភិវឌ្ឍខួរក្បាលកុមារឲ្យគិតបានរហ័សនិងឆ្លាតវៃញ៉ាំឈុកឆៃ UHT ជារៀងរាល់ថ្ងៃដើម្បីសុខភាពល្អនិងប្រាជ្ញាឆ្លៀសវៃ ឈុកឆៃ UHT គឺចម្រាញ់ចេញពីទឹកដោះគោធម្មជាតិសម្បូរដោយសារជាតិចិញ្ចឹមដ៏ល្អដែលរាងកាយរបស់យើងត្រូវការឈុកឆៃ UHT មានកាល់ស្យូមប្រូតេអ៊ីននិងដាខ្ពស់ធ្វើឲ្យកុមារលូតលាស់បានល្អនិងឆ្អឹងរឹងមាំរួមបញ្ចូលនឹងវីតាមីនចម្រុះដូចជាវីតាមីន B1 B2 B6 និង B12 ជួយឲ្យកុមារមានភាពសកម្មជានិច្ចក្នុងការងារប្រចាំថ្ងៃនិងមានគំនិតច្នៃប្រឌិតខ្ពស់ឈុកឆៃ UHT ជួយអភិវឌ្ឍខួរក្បាលកុមារឲ្យគិតបានរហ័សនិងឆ្លាតវៃញ៉ាំឈុកឆៃ UHT ជារៀងរាល់ថ្ងៃដើម្បីសុខភាពល្អនិងប្រាជ្ញាឆ្លៀសវៃ ឈុកឆៃ UHT គឺចម្រាញ់ចេញពីទឹកដោះគោធម្មជាតិសម្បូរដោយសារជាតិចិញ្ចឹមដ៏ល្អដែលរាងកាយរបស់យើងត្រូវការឈុកឆៃ UHT មានកាល់ស្យូមប្រូតេអ៊ីននិងដាខ្ពស់ធ្វើឲ្យកុមារលូតលាស់បានល្អនិងឆ្អឹងរឹងមាំរួមបញ្ចូលនឹងវីតាមីនចម្រុះដូចជាវីតាមីន B1 B2 B6 និង B12 ជួយឲ្យកុមារមានភាពសកម្មជានិច្ចក្នុងការងារប្រចាំថ្ងៃនិងមានគំនិតច្នៃប្រឌិតខ្ពស់ឈុកឆៃ UHT ជួយអភិវឌ្ឍខួរក្បាលកុមារឲ្យគិតបានរហ័សនិងឆ្លាតវៃញ៉ាំឈុកឆៃ UHT ជារៀងរាល់ថ្ងៃដើម្បីសុខភាពល្អនិងប្រាជ្ញាឆ្លៀសវៃ ឈុកឆៃ UHT គឺចម្រាញ់ចេញពីទឹកដោះគោធម្មជាតិសម្បូរដោយសារជាតិចិញ្ចឹមដ៏ល្អដែលរាងកាយរបស់យើងត្រូវការឈុកឆៃ UHT មានកាល់ស្យូមប្រូតេអ៊ីន